Oh my god កម្មវិធីដែលលោកអ្នកទន្ទឹងរង់ចាំជាយូរឥឡូវនេះបានត្រឡប់មកវិញហើយនោះគឺ K-pop World Festival 2022នេះគឺជាកម្មវិធីប្រកួតរាំនឹងច្រៀងជាលក្ខណៈបែប K-pop ដែលធំជាងគេនៅប្រទេសកម្ពុជាថ្ងៃនេះពួកយើងទាំងពីរនាក់នឹងមកដោះស្រាយចម្ងល់អ្នកទាំងអស់គ្នាអំពីរបៀបដាក់ពាក្យចោះឈ្មោះនិងលក្ខខណ្ឌប្រកួតរបៀបដាក់ឈ្មោះចូលរួមប្រកួត Step 1ចុចឈ្មោះតាមរយៈ link ឬ scan QR code ដូចដែលបានដាក់នៅខាងលើ Step 2បន្តមកសូមធ្វើការបំពេញលិខិតស្នើសុំការប្រកួតនិងបំពេញតាមលក្ខខណ្ឌដែលមានបញ្ជាក់សម្រាប់ក្រុមឬបេក្ខភាពណាមួយដែលគ្មានព័ត៌មានច្បាស់លាស់នឹងខុសលក្ខខណ្ឌលិខិតស្នើសុំការប្រកួតរបស់លោកអ្នកនឹងចាត់ទុកជាមោឃៈ Step 3សំញាលិខិតស្នើសុំការប្រកួតដែលផ្សព្វជាមួយនឹងវីដេអូច្រៀងឬរាំពីបទចម្រៀង K-pop ណាមួយជាលក្ខណៈតឬក្រុមសូមខ្ញុំមកកាន់ website cambodia@mofa.to.kr ឬតាមរយៈ Facebook page KV Entertainment ចាប់ទទួលពាក្យពីថ្ងៃទី27ខែមេសាឆ្នាំ2022រហូតដល់ថ្ងៃទី27ខែឧសភាឆ្នាំ2022លទ្ធផលនឹងប្រកាសនៅថ្ងៃទី1ខែមិថុនាឆ្នាំ2022ដែលលោកអ្នកអាច check មើលបានតាមរយៈ link ឬក៏ scan QR code ដូចដែលបានដាក់នៅខាងលើសម្រាប់ការប្រកួតនឹងប្រកាសនៅថ្ងៃទី17ខែមិថុនាឆ្នាំ2022ទីតាំងស្ថិតនៅ Hall CKCC នៅក្នុងសាកលវិទ្យាល័យភូមិន្ទភ្នំពេញខណ្ឌស្នងបេក្ខជននៅទទួលបានចុះលេខ2លេខ1លេខ2លេខ3និងអាចមានឱកាសចូលរួមប្រកួតវគ្គ Final Round នៅខាងវិលប្រទេសកូរ៉េចាំនឹងថាបេក្ខជនដែលចូលរួមប្រកួតក្នុងឆ្នាំនេះមានសមត្ថភាពខ្លាំងប៉ុណ្ណាក៏ប្រជុំគ្នានៅថ្ងៃទី17ខែមិថុនាឆ្នាំ2022ចូលរួមទស្សនាដោយសេរី See you soon K-pop World Festival